ាច់គោ5ប្រភេទថ្លៃបំផុតក្នុងលោករហូតដល់600ដុល្លារក្នុង1គីឡូសាច់គោនៅប្រទេសកម្ពុជាដែលថ្លៃបំផុតគឺ1គីឡូក្រាមមានតម្លៃប្រមាណជា 60,000 រៀលប៉ុណ្ណោះប៉ុន្តែសម្រាប់សាច់គោជប៉ុនវិញ1គីឡូក្រាមមានតម្លៃទៅដល់ 600 ដុល្លារឡើងទៅឯណោះប្រភេទសាច់គោដែលថ្លៃជាងគេនោះគឺប្រភេទសាច់គោ Kobe និង Wagyu ហើយវាមានតម្លៃថ្លៃដែលសារតែវាគឺជាប្រភេទសាច់ដែលមានរសជាតិគុណភាពស្តង់ដារបែបបទដ្ឋានអន្តរជាតិព្រមទាំងការចំណាយពេលថែទាំនិងផ្គត់ផ្គង់ចំណីមើលថែគោនោះយ៉ាងដិតដល់អ្នកទទួលទានលំដាប់បានអះអាងថាគុណភាពដ៏ប្លែករបស់ពពួកសាច់ទាំងនេះបានកំណត់ថាវាជារសជាតិនិងមានលក្ខណៈពិសេសខុសពីសាច់គោផ្សេងទៀតដែលផ្ដល់នូវភាពសម្បូរបែបដែលជាបទពិសោធន៍ដ៏កម្រមួយដែលមានតែមនុស្សមួយចំនួនដែលមានសិទ្ធិទទួលបានខាងក្រោមនេះជាប្រភេទសាច់គោទាំង5ប្រភេទដែលមានតម្លៃថ្លៃជាងគេនៅលើពិភពលោកទី1សាច់គោអាំង Kobe A5 Plus Wagyu សាច់គោអាំង Kobe A5 Plus Wagyu មានតម្លៃថ្លៃជាងគេបំផុតនៅក្នុងពិភពលោកដោយនៅក្នុងបរិមាណត្រឹមតែ1គីឡូក្រាមមានតម្លៃទៅដល់600ដុល្លារឬថ្លៃជាងនេះសាច់គោ Kobe គឺជាសាច់គោមួយប្រភេទនៅក្នុងចំណោមប្រភេទជាច្រើននៃសាច់គោ Wagyu របស់ជប៉ុនសាច់គោប្រភេទនេះបានមកពីពូជគោខ្មៅជប៉ុនដែលគេដឹងថាពូជគោ Tajima ដែលចិញ្ចឹមនៅក្នុងខេត្ត Hyogo ប្រទេសជប៉ុនច្បាប់សម្រាប់ចិញ្ចឹមសត្វគោទាំងនេះគឺតឹងរ៉ឹងណាស់ដែលកំណត់ដោយសមាគមផ្សព្វផ្សាយទីផ្សារនិងចែកចាយសាច់គោ Kobe នៅក្នុងមួយឆ្នាំមានតែគោពី 2,000 ទៅ 3,000 ក្បាលប៉ុណ្ណោះដែលអាចទទួលបានការបញ្ជាក់ជាប្រភេទសាច់គោ A5 Kobeពិតប្រាកដទី2សាច់គោ Olive Wagyu ជាប់ចំណាត់ថ្នាក់ទី2ជាសាច់គោដែលថ្លៃបំផុតនៅពីក្រោយសាច់គោ Kobe ដល់3ដែលមានតម្លៃប្រមាណជា400ដុល្លារក្នុង1គីឡូក្រាមជាទូទៅសាច់គោ Olive Wagyu គឺបានមកពីការចិញ្ចឹមនៅកោះ Shokudoshima ក្នុងខេត្ត Kagawa នៃប្រទេសជប៉ុនទី3សាច់គោ Wagyu ជប៉ុនប្រភេទសាច់គោ Wagyu ក៏ជាសាច់គោរបស់ជប៉ុនដែរហើយត្រូវបានគេដឹងថាមានសភាពទន់និងមានរសជាតិដ៏អស្ចារ្យមួយបែបដោយ1គីឡូវាមានតម្លៃប្រមាណជា300ដុល្លារសាច់គោ Wagyu ថ្នាក់ខ្ពស់ទាំងអស់មានទំនោរថ្លៃជាងសាច់ដទៃទៀតនៅទូទាំងពិភពលោកប្រទេសជប៉ុនមានលក្ខណៈពិសេសបំផុតដែលគេទទួលស្គាល់លើការចិញ្ចឹមគោយកសាច់ជាមួយនឹងស្តង់ដារតឹងរ៉ឹងនិងផ្ដោតខ្លាំងលើការកសាងម៉ាកយីហោនេះបណ្ដាលឲ្យសាច់គោមិនធម្មតាដែលមានតម្លៃខ្ពស់នៅទូទាំងពិភពលោកទី4សាច់គោ Wagyu អូស្ត្រាលីសាច់គោ Wagyu របស់អូស្ត្រាលីមិនស្ថិតនៅក្នុងកម្រិតដូច Wagyu ដ៏ល្បីរបស់ជប៉ុននោះទេប៉ុន្តែក៏វានៅតែជាជម្រើសដ៏ល្អដោយ1គីឡូក្រាមមានតម្លៃប្រមាណជា200ដុល្លារសាច់គោ Wagyu អូស្ត្រាលីមានដើមកំណើតពីសាច់គោ Wagyu របស់ជប៉ុនត្រូវបាននាំចូលអូស្ត្រាលីសប្តាហ៍ថ្ងៃសាច់គោប្រភេទនេះមាន2ប្រភេទពោលគឺពូជសុទ្ធនិងកូនកាត់ទី5សាច់គោ Wagyu អាមេរិកសាច់គោ Wagyu អាមេរិកគឺជាពូជកូនកាត់នៃពូជ Kuroj Wagyu ពោលគោជប៉ុនខ្មៅនិងពូជ Angus ដោយ1គីឡូមានតម្លៃ150ដុល្លារកុំច្រឡំ Wagyu អាមេរិកជាមួយ Wagyu ជប៉ុនដោយប្រភេទសាច់គឺមានគុណភាពខុសគ្នាយ៉ាងខ្លាំង Wagyu របស់អាមេរិកមានពណ៌ផ្សេងគ្នានិងមានភាពទន់តិចជាង Wagyu លំដាប់កំពូលរបស់ជប៉ុនទោះបីជាមានភាពខុសគ្នាទាំងនេះក៏ដោយក៏វានៅតែត្រូវបានចាត់ទុកជាជម្រើសសាច់ដ៏ប្រណិតនិងមានតម្លៃថ្លៃមួយដែរ